្រីមត្រតេស្នេហជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ត្រតូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះក៏លើកតេតងទៅនឹងលោកប្រម៉ាញ់បានអំពីវនីយដល់សម្ដេចតេជោហ៊ុនសែនជួយអន្តរាគមនៅក្នុងរឿងចោលចូលលួចលុយអស់ចំនួន 50,000 ដុល្លារជាការក៏សម្គាល់កាលពីយប់ថ្ងៃទី17ខែឧសភាឆ្នាំ2019កន្លងទៅវីរៈសិល្បករនឹងជាតារាចម្រៀងអាយ៉ៃជើងចាស់លោកប្រម៉ាញ់ត្រូវចោលចូលគាត់ផ្ទះដោយបានរុករើនៅក្នុងបន្ទប់យកលុយអស់ប្រមាណ 50,000 ដុល្លារគណៈដំណឹងនេះបានធ្វើឲ្យអ្នកនៅក្នុងចង្កោមសិល្បៈនិងបណ្ដាទស្សនិកជនភ្ញាក់ផ្អើលយ៉ាងខ្លាំងជាពិសេសគ្រប់គ្នាសម្ដែងនៅការសោកស្ដាយជំនួសលោកប្រម៉ាញ់ដែលសារតែលុយរកបានមកពីកម្លាំងញើសឈាមខំសន្សំទុករាប់ឆ្នាំត្រូវចោលលួចយកទៅដោយងាយយ៉ាងណាមិញដែលសារតែមិនទាន់មានចំណាត់ការណាមួយធ្វើឲ្យលោកប្រម៉ាញ់ស្ងប់ចិត្តនោះតាមរយៈបណ្ដាញសង្គមលោកក៏បានអំពាវនាវដល់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជួយអន្តរាគមនៅក្នុងរឿងចោលចូលលួចលុយអស់ 50,000 ដុល្លារដែលសារតែលោកគិតថារាល់បញ្ហាអ្វីក៏ដោយឲ្យតែសម្ដេចតេជោអន្តរាគមគឺដឹងតែមានប្រសិទ្ធភាពតែម្ដងតាមរយៈវីដេអូដែលបង្ហោះជាសាធារណៈនៅក្នុងបណ្ដាញសង្គម Facebook លោកប្រម៉ាញ់បានថ្លែងថាខ្ញុំបាទក៏សូមរំលឹកក៏ដូចជាផ្ដាំដែរដល់អាជ្ញាធរដែនដីបឹងកក់ពីនេះនិងខណ្ឌទួលគោកឥឡូវខ្ញុំមកធ្វើកសវិច័យផងមកកត់ត្រាឡើង2ថ្ងៃអញ្ចឹងខ្ញុំសូមឲ្យខ្ញុំមានសង្ឃឹមផងព្រោះខ្ញុំសំណុំពរនេះដោយសារតែលើកទី1ខ្ញុំបានបាត់ខ្សែកតម្លៃ 3,000 ជាងហើយគ្រាន់តែមកកត់ត្រាចុះឡើង5ទៅ6ឆ្នាំហើយអត់មានរកឃើញអត់មានដំណឹងមកប្រាប់ខ្ញុំទៀតអញ្ចឹងខ្ញុំអស់សង្ឃឹមតែឥឡូវនេះខ្ញុំសូមឲ្យមានទំនុកចិត្តជាពិសេសសូមឲ្យថ្នាក់លើមេត្តាជួយដាស់តឿនបន្ថែមផង3ថ្ងៃហើយឲ្យតែមានប្រសាសន៍សម្ដេចគឺត្រូវបានផលតែម្ដងជាស្ដែងការលើកឡើងខាងលើពីសំណាក់វិរៈសិល្បករអាយ៉ៃលោកប្រម៉ាញ់គឺដើម្បីអំពាវនាវសុំការជួយអន្តរាគមន៍ពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាប្រលោកហាក់ដូចជាអស់សង្ឃឹមនៅក្នុងការពឹងពាក់ទៅលើសមត្ថកិច្ចខណ្ឌទួលគោកលោកប្រម៉ាញ់បានបង្ហាញនៅក្តីសង្ឃឹមជាខ្លាំងប្រសិនបើមានការជួយអន្តរាគមន៍ពីសម្ដេចតេជោប្រលោកមានជំនឿជាជាក់យ៉ាងមុតមាំថាបើមានការជួយពីសម្ដេចនោះនឹងឆាប់ស្រាវជ្រាវរកជនល្មើសបានយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់ជាក់ជាពុំខានគូជម្រាបថាលោកប្រម៉ាញ់ត្រូវចោលលួចចូលកោះផ្ទះដែលបានរករើនៅក្នុងបន្ទប់យកលុយអស់ប្រមាណ 50,000 ដុល្លារកាលពីយប់ថ្ងៃទី17ខែឧសភាឆ្នាំ2019ខណៈដែលមកកឹតនឹងទល់នឹងពេលនេះគឺមានរយៈពេល3ថ្ងៃហើយតែហាក់មិនទាន់ឃើញដំរីនៅឡើយទេហេតុនេះហើយទើបធ្វើឲ្យលោកបង្ខំចិត្តអំពាវនាវតាមបណ្ដាញ Facebook សុំការជួយអន្តរាគមន៍ពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជា